នេះជាទស្សនវិជ្ជាមួយដែលខ្ញុំចូលចិត្តបំផុតពីថ្ងៃលិចទៅថ្ងៃរះទស្សនវិជ្ជានេះនៅកណ្ដាលរាខ្ញុំអង្គុយមើលពួកគាត់តាហាត់ប្រាណសកម្មភាពផ្សេងខ្ញុំគិតថាម្យ៉ាងដែរហើយនេះជាបទចម្រៀងដែលខ្ញុំមានអារម្មណ៍ថាខ្ញុំគួរតែសាក់ល្បងចេញទៅក្រៅបានច្រើនបើមិនចឹងទេខ្ញុំអាចស្ទះគឺអតីតកាលនៅតែពាក់ពពួនគឺអតីតកាលនៅតែនាំខ្ញុំយកទៅដូចមហាសមុទ្រចឹងយកអាចយើងអត់អាចដឹងថាត្រើយដល់ណាបើយើងគិតទៅពីហាមានកោដៅខ្ញុំគួរតែបញ្ឈប់វានៅពេលដែរខ្ញុំគិតវាធំទៅ